វិសាបុណមីវិសាបុណមីគឺថ្ងៃវិសេសយើងបានចាំចាស់ថ្ងៃព្រះភក្ខវា7ប្រការជ្រះថ្លាវន្ទាវិសាខបូជារឹកពៀសែនល្អទី1គឺថ្ងៃសុមេបណ្ឌិតពោធិសត្វពិតមានរិទ្ធបវរចាប់ផ្ដើមទទួលព្រះពុទ្ធជាកលោកធាតញាប់ញោសាទរពេជ្រក្រៃទី2គឺថ្ងៃក្សត្រថ្លៃប្រសូតអស្ចារ្យរហូតសម្ពោធព្រឹកព្រៃកំណើតចុងក្រោយជាប់ដោយអត្ថន័យផុតចាកភពត្រៃលែងភ័យលែងព្រួយទី3គឺថ្ងៃព្រះស្រីមហាពោធិ៍ដោះចេញលេចធ្លោពោពិតមានត្រួយថ្ងៃព្រះប្រសូតស្រោតដោះជាមួយរំជួយឲ្យចិត្តបរិស័ទជ្រះថ្លាទី4គឺថ្ងៃចំត្រៃត្រាស់ដឹងថ្ងៃមានទីពឹងពំនឹងលោកាជាថ្ងៃព្រះពុទ្ធបរិស័ទអស្ចារ្យពួកជនជ្រះថ្លាចិន្តាល្អស្អាតទី5គឺថ្ងៃអង្គថ្លៃនិព្វានថ្ងៃព្រះត្រង់ញៀនមានពុទ្ធោវាទបច្ឆឹមវាចាថាកុំប្រមាទអវាទពិសិដ្ឋឋិតនៅជាគ្រូ6គឺថ្ងៃប្រល័យព្រះធាតចេតដីលោកនាថនៅទៀតមិនយូរព្រះធាតទាំងអស់ហោះមកគល់ពូតេជោរំលាយរលត់ពុទ្ធសាសន៍7គឺថ្ងៃជោគជ័យពុទ្ធាគ្រប់ព្រះភគវីឈ្នះមារបានត្រាស់នាំមកនៅសុខវិសេសខ្លាំងណាស់គ្រប់អង្គត្រង់ត្រាស់ព្រះធម៌ទេសនាវិសាបណ្ឌមីថ្ងៃប្រប័យពិតយើងខ្ញុំមានចិត្តនឹងថឹងជ្រះថ្លាវន្ទាសំពះអង្គព្រះសាសនាសូត្រធម៌ថ្វាយផ្កាបូជាប្រទីបសូមអនុមោទនា